អេដាមហេងសួររដ្ឋមន្ត្រីក្រសួងកាងារនិងបណ្ដុំបណ្ដាលវិជ្ជាជីវៈបានជួបពិភាក្សាកាងារជាមួយនឹងលោកស្រី Debora Friend Masin ប្រធានការិយាល័យសកម្មភាពនិយោជកនៃអង្គការអន្តរជាតិខាងកាងារកាលពីរសៀលម៉ោង 3:30 នាទីថ្ងៃទី12ខែមិថុនាម្សិលមិញម៉ោងនៅប្រទេសស្វីសនេះជាជំនួបដែលបានធ្វើឡើងក្នុងអំឡុងពេលដែលអេដាមរដ្ឋមន្ត្រីចូលរួមកិច្ចប្រជុំប្រចាំឆ្នាំរបស់អង្គការ ILO នៅក្នុងទីក្រុង Geneva ប្រទេសស្វីសក្នុងជំនួបនោះអេដាមរដ្ឋមន្ត្រីបានរំលឹកពីការជួយបណ្ដុះបណ្ដាលនិងការពង្រឹងសមត្ថភាពដល់សហព័ន្ធនិយោជកកម្ពុជាកាលពីពេលកន្លងទៅដែលបានរួមចំណែកធ្វើឲ្យនិយោជកកម្ពុជាកាន់តែមានសមត្ថភាពខ្ពស់មួយកម្រិតបន្ថែមទៀតជាមួយនឹងគ្នានេះអេដាមរដ្ឋមន្ត្រីក៏បានគូបញ្ជាក់ពីមហិច្ឆតារបស់កម្ពុជាដែលចង់បាននៅការវិនិយោគលើវិស័យឧស្សាហកម្មដែលមានតម្លៃបន្ថែមដូចជាគ្រឿងយន្តគ្រឿងម៉ាស៊ីននិងគ្រឿងបង្គុំជាដើមក្រៅពីកម្ពុជាបានដាក់ចេញនូវគោលនយោបាយនៃការបដិសម្ដៅជំនាញចក្រទេសនិងវិជាជីវៈអេដាមរដ្ឋមន្ត្រីក៏បានអះអាងដែរថាទន្ទឹមនឹងតម្រូវការកំណើនសេដ្ឋកិច្ចនិងការអភិវឌ្ឍកម្ពុជាក៏បាននិងកំពុងបង្កើតការងារសមរម្យសម្រាប់ប្រជាពលរដ្ឋផងដែរដែលសរបញ្ជាក់ឲ្យឃើញពីការប្រាជ្ញាចិត្តរបស់រាជរដ្ឋាភិបាលកម្ពុជាក្នុងការគោរពលក្ខខណ្ឌស្តង់ដារការងារតាមរយៈការទទួលស្គាល់នៃអនុសញ្ញារបស់អង្គការអន្តរជាតិខាងការងារជាដើមត្រង់ចំណុចនេះលោកស្រី Debora Friend Masin បានវិតម្លៃខ្ពស់ចំពោះការគូសបញ្ជាក់របស់អេដាមរដ្ឋមន្ត្រីអំពីភាពចាំបាច់នៃគម្លាតរវាងកម្មករនិយោជិតនិងនិយោជកដែលជាចំណុចសំខាន់ក្នុងការបង្កើតបរិយាកាសការងារឲ្យល្អប្រសើរហើយលោកស្រីប្រធានក៏បានគូបញ្ជាក់ថាភាគីលោកស្រីនិងកម្មករនិយោជិតនឹងត្រូវតែធ្វើការយ៉ាងជិតស្និទ្ធជាមួយនឹងរាជរដ្ឋាភិបាលកម្ពុជាតាមរយៈក្រសួងការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈដែលជាសេនាធិការដើម្បីបង្កើតឲ្យបាននូវទំនាក់ទំនងវិជ្ជាជីវៈប្រកបដោយភាពសុខសាន្តទន្ទឹមនឹងនេះអេដាមរដ្ឋមន្ត្រីក៏បានថ្លែងអំណរគុណការិយាល័យសកម្មភាពវិនិយោគរបស់អង្គការ ILO ចំពោះការចូលរួមគាំទ្រលើការអនុវត្តឲ្យជោគជ័យសម្រាប់ភាពសុខសាន្តក្នុងទំនាក់ទំនងវិជ្ជាជីវៈនៅកម្ពុជាក្រុមហ៊ុន AAP គ្រប់យើងខ្ញុំមានកត់គុំប្រព័ន្ធធ្នើឬស្តុកទំនិញឡានលើកទំនិញកំណត់ជួរកន្ត្រកជួររទេះអូសទំនិញធ្នើម៉ាតរទេះអូសទំនិញក្នុងម៉ាតត្រង់សំណាញ់ជញ្ជីងថ្លឹងរថយន្តជញ្ជីងឌីជីថលគ្រប់ប្រភេទរួមទាំងមានការធានាសេវាកម្មជួសជុលនិងថែទាំជាសកម្មគីឡូជញ្ជីងផងដែរដែលមានអាជ្ញាប័ណ្ណនិងមានការទទួលស្គាល់ពីវិជ្ជាមណ្ឌលមេត្រាសាស្ត្រជាតិទទួលរើផ្លាស់ប្តូរទីតាំងនិងដំឡើងជញ្ជីងរថយន្តព្រមទាំងមានជំនាញរៀបចំឃ្លាំងស្តុកទំនិញឲ្យមានរបៀបរៀបរយស្អាតនិងត្រឹមត្រូវតាមស្តង់ដារ The Meet មកពិសោធន៍ជាង20ឆ្នាំបញ្ជាក់ក្រុមហ៊ុនយើងខ្ញុំមានសេវាកម្មប្រឹក្សាយោបល់និងមានបុគ្គលិកជំនាញចុះទៅវាស់វែងដល់ទីតាំងអតិថិជននិងគូប្លង់បានច្បាស់លាស់ជូនអតិថិជនដោយមិនគិតថ្លៃតាមទីផងសម្រាប់ព័ត៌មានបន្ថែមសូមទំនាក់ទំនងមកកាន់លេខទូរស័ព្ទដែលមានខាងក្នុងវីដេអូសូមអរគុណ